ជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំនឹងមកធ្វើខ្ចងស្ងោរទឹកដូងជ្រក់ជាមួយទឹកប្រហុកបងប្អូនចាអញ្ចឹងដើម្បីដឹងពីរបៀបធ្វើយ៉ាងណានោះសូមបងប្អូនតាមដានទស្សនាវីដេអូរបស់នាងខ្ញុំទាំងអស់គ្នាចាគឺបងគឺខ្ញុំបានទិញខ្ចងមកពីផ្សារហ្នឹងយកមកលាងទឹកឲ្យត្រាំវាជាមួយនឹងម្ទេសហ្នឹងបងប្អូនម្ទេសស្រស់ហ្នឹងបុកវាឲ្យបែកអញ្ចឹងមកហើយត្រាំជាមួយខ្ចងរយៈពេលកន្លះម៉ោងសិនដើម្បីវាខ្ជាក់ដីបានល្អចាំតាប់ពីកន្លះម៉ោងក្រោយនេះខ្ញុំយកខ្ចងមកដោះវាឲ្យស្អាតដល់សំបកវានឹងឲ្យស្អាតវាជាប់ដីផុកច្រើនណាចាំខ្ញុំដោះស្អាតហើយឥឡូវនេះខ្ញុំយកវាមកត្រាំនៅក្នុងទឹកធម្មតាចំនួនកន្លះម៉ោងទៀតដើម្បីវាខ្ជាក់ដីបានល្អចាំឯសារខ្ចងនេះគឺអ្នកលក់គេបានទៅត្រាំរយៈពេលមួយយប់ហើយបងប្អូនចឹងវាអស់ដីមកក្រែលទៅហើយចាំឡើងបន្តពីលាងខ្ចងបានស្អាតហើយអញ្ចឹងនាងខ្ញុំយកវាមកស្ងោរដោយមានទឹកដូងគល់ស្លឹកគ្រៃស្លឹកក្រូចសើចហើយនិងរំដេងបងប្អូនជាគ្រឿងកាត់ឆ្អាតហើយនាងខ្ញុំក៏បានបន្ថែមនៅរដីមួយលាដែរដើម្បីមានជាតិតែចំពោះខ្ចងនេះស្ងោរគឺរសជាតិផ្អែមមែនទេនៅសារទឹកដូងមានជាតិផ្អែមបងប្អូនតែនាងខ្ញុំស្ងោររហូតដល់តែរីងទឹកដូងទៅខ្ចងនោះវាឆ្អិនល្អក៏លើក្នុងអំឡុងពេលរងចាំគឺនាងខ្ញុំរៀបគ្រឿងផ្សំដើម្បីធ្វើទឹកប្រហុកមានគល់ស្លឹកគ្រៃនាងខ្ញុំខ្ញុំហាន់វាស្ដើងស្ដើងហើយក៏មានស្លឹកក្រូចសើចបេះដំណងកដាចេញទៅហើយហាន់វាស្ដើងស្ដើងដូចគ្នាហើយក៏មានខ្ទឹមក្រហមហើយខ្ទឹមសនឹងខ្ញុំបានហាន់វាឲ្យរាងអិតអិតចឹងមកហើយម្ទេសទុំបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តទៅណាជីនឹងវងគឺដាក់ឲ្យមានក្លិនឈ្ងុយបងប្អូនចំពោះទឹកប្រហុកខ្មែរយើងដាក់ជីនឹងវងគឺថាឆ្ងាញ់មែនទែនណាក្រូចឆ្មាគឺនឹងខ្ញុំចាត់វាត្រៀមទុកដែរយើងត្រូវមានរសជាតិជូរចំពោះទឹកប្រហុកខ្មែរយើងដែលបានធ្វើជាលក់ហ្នឹងចាចំពោះប្រហុកគឺខ្ញុំប្រើប្រហុកត្រីកំភ្លាញហើយនឹងខ្ញុំយកទៅលាងទឹករួចហើយបងប្អូនហើយយកវាមកច្រាំវាឲ្យម៉ត់ចឹងមកចាឥឡូវខ្ចងគឺវារីងទឹកដូងហើយអញ្ចឹងខ្ញុំចាក់វាចេញឥឡូវចាប់ដើមមកធ្វើទឹកប្រហុកវិញម្ដងនេះខ្ញុំដាំទឹកមួយកូនចានហើយដាំពុះហើយយកប្រហុកដែលបានចាំមុនហ្នឹងយកមកជ្រំវាមកហើយទុកឲ្យវាពុះមកពុះទៅហើយខ្ញុំយកវាមកត្រងយកកាកចេញព្រោះអាចមានឆ្អឹងមិនអីអញ្ចឹងណាបងប្អូនតើមកខ្ញុំផ្សំគ្រឿងដាក់វិជ័យនៅស្ករត្នោតបងប្អូនមិនមានស្ករត្នោតទេដាក់ស្ករយើងសធម្មតានឹងក៏បានដែរតើពីគោឲ្យក៏នឹងវិជ័យលាយហើយនេះខ្ញុំដាក់គ្រឿងដែលបានហាន់ទុកមុននឹងចូលមករួចច្របាច់ក្រូចឆ្មាចូលចាចំពោះរសជាតិទឹកប្រហុកនេះបងប្អូនធ្វើឲ្យរៀងចេញជាចិត្តប្រៃជូរហិលបងប្អូនវាព្រោះខ្ចងវាមានរសជាតិផ្អែមដោយសារយើងស្ងោរជាមួយទឹកដូងចឹងវាផ្អែមចឹងកាលណាទឹកប្រហុកយើងផ្អែមទីគឺវាអត់ឆ្ងាញ់ទេយើងធ្វើឲ្យចេញជារៀងប្រៃជូរហិលមកបងប្អូនគឺថាឆ្ងាញ់មែនទែនឥឡូវទឹកប្រហុកខ្ញុំរួចរាល់ហើយចាតំណងមែនទែននេះសារលើរដូវភ្លៀងចឹងសបោកខ្យងខ្លះណាបងប្អូនចឹងបងប្អូនអាចសាកល្បងធ្វើខ្យងស្ងោរទឹកដូងនឹងហូបជុំជាមួយនឹងគ្រួសារទៅគឺថាតំណងឲ្យឆ្ងាញ់ណាចាចឹងវីដេអូរបស់នេះខ្ញុំក៏សូមបញ្ចប់ត្រឹមហ្នឹងបងប្អូនកុំភ្លេចចុច Like Share និង Follow Page ខ្ញុំម្នាក់មួយផងចាសូមអរគុណសូមជម្រាបលា